ប៉ាខ្ញុំគាត់ញ៉ាំបាន5ថ្ងៃឯងបងគាត់ថារៀងធូរពីដំបូងគាត់ដើរវាដូចគេហៅមនុស្សកោងខ្នងហ៎បងវាដូចវាគាត់ចត់សរសៃពោះហ៎អញ្ចឹងទៅគាត់ឈឺចង្កេះឈឺឆ្អឹងខ្នងឈឺអីហ៎គាត់ញ៉ាំអាហ្នឹងបានប្រហែលជា5ថ្ងៃអាឆ្នាំហ្នឹងណាហើយខ្ញុំតែងតែសួរគាត់រាល់ថ្ងៃថាប៉ាមិនដែរគាត់ថាដូចលែងឈឺចាក់ចង្កេះដូចមុនហើយតែគាត់ថាវារៀងនៅកោងតិចតិចវិញណាគាត់អាចអឺអឺសម្រួលខ្នងគាត់រៀងត្រង់បានខ្លះច្រើនណាបង វាមិនបាន100%វាបានត្រឹម60ទៅ70%ដែរបងដូចគាត់ថាញ៉ាំទៅរឿងធូរធូរច្រើនណាហើយដល់ពេលអញ្ចឹងខ្ញុំតែងតែសួរគាត់សឹងរាល់ថ្ងៃប្រហែល3 4 5ថ្ងៃហ្នឹងសួររឿងគាត់ញ៉ាំហ្នឹងថាមានធ្វើទុកអីអត់គាត់ថាដូចជាអត់មានធ្វើទុកអីផងគាត់ថាញ៉ាំទៅធម្មតា ចកេះអីអីលែងសូវឈឺដូចមុនអីចឹងជង្គង់អីដែលគាត់ធ្លាប់ដើរទៅដូចរឿងស្ពឹករឿងអីងើបទៅទៅតាយកដៃធត់អឺជង្គង់បានងើបរួចឬក៏មានអីនៅចិត្តក្បែរដើម្បីអីគេគេហៅអីគេបងអាហ្នឹងគេដាក់ដៃទៅដើម្បីឲ្យងើបរួចហ្នឹងធ្វើអាហ្នឹងទៀតបានអាចងើបរួចចាតែឥឡូវអត់អីទេបងប្រយដើរប្រយ ហើយគាត់ថាវាមិនតាន់ជាដាច់100%ទេគាត់ថាវាបានធូរច្រើនណាបងហើយខ្ញុំបើគិតពីឈឺប្រហែលចូលប្រហែលជិត40ឆ្នាំហ្នឹងមើលទៅសាអើបើមិន30ជាង40ជាងមានតែពីរហ្នឹងឯងព្រោះអីឥឡូវគាត់អាយុ80ហើយគាត់ជាប់អីគេគេហៅស្អីគេអឺស្អីនៅក្នុងពោះមិនអីគាត់លើកអីវ៉ាន់ទៅដល់ពេលចង់វាជាប់ហ៎បងគេហៅជាប់សរសៃពោះពោះមិនទេ ហើយគាត់ដើរទៅកោងកោងហើយខ្ញុំនាំគាត់ទៅច្រើនណាបងអូយគ្រាន់តែគ្រូម៉ាស្សាចាប់តសៃប្រើនេះប្រើនោះប្រើអស់ទៅពេទ្យពេទ្យថាសាឡាក់ទិញថ្នាំសាឡាក់ទិញស្អីស្អីផឹកនៅតែដូចដដែលហើយដល់ពេលអញ្ចឹងគេថាជំងឺចាស់អញ្ចឹងហើយខ្ញុំក៏ចេះតែព្យាយាមដល់ពេលមើលឃើញពេកបងស្រីគាត់ផ្សាយទៅណាមួយធ្លាប់ចាប់អារម្មណ៍មើលគាត់ច្រើនពីមុនមកទៀត ក៏ដាច់ចិត្តថាទិញទៅឲ្យគាត់ទៅអានឹងសាកតេដល់ពេលតេស្តទៅដូចវាបានផលច្រើនដែរណាបងមិនអត់បានផលទេណាអាចថាអ្នកខ្លះនេះបងខ្ញុំក៏អញ្ចឹងដែរពីដំបូងហ្នឹងខ្ញុំថាជុំខ្ញុំទៅម៉ាសាឲ្យប៉ាទៅម៉ាសាម្ដងអស់50 60ដុល្លារ100ដុល្លារអត់បាត់ផងហើយផឹកឆ្នាំហ្នឹងបាត់មិនបាត់ពើមកប៉ុង5 10រៀលហ្នឹងគិតចឹងណា អាហ្នឹងវាគិតមែនរឿងហ្នឹងខ្ញុំគិតមែនដល់ពេលអញ្ចឹងទៅខ្ញុំគូបថុយទិញទៅខ្ញុំប្រាប់ប៉ាខ្ញុំថាទិញទៅប៉ាផឹកទៅក្រែងលោគ្រាន់ជាងគេជនណាថ្លៃថ្លៃយើងដាក់មិនត្រូវបានអាតម្លៃធូរអញ្ចឹងទៅដាក់ត្រូវអាហ្នឹងក៏វាគ្រាន់ណាព្រោះឆ្នាំយើងមើលមិនឃើញទេក៏ទិញទៅដាក់ទៅឥឡូវវាគ្រាន់ផនមែនណាផឹកឆ្នាំហ្នឹងគ្រាន់ផនផនគាត់មែនណាលែងដើរត្រួតត្រួតទៀតឥឡូវ សាច់ឈាមត្រង់រៀងស្រស់ថ្លាបន្តិចតាំងពីប្រហែលថ្ងៃហ្នឹងមិនមែនអួតឆ្នាំបងឯងទេណាផឹកឆ្នាំហ្នឹងទៅវាអញ្ចឹងមែនរៀងវាថាខ្ញុំតែងតែយកដៃចុចចកេះគាត់សួរគាត់ពីមុនចុចអញ្ចឹងគាត់ស្រែកថាអូឈឺហ៎ដល់វាយើងចុចទៅចំសរសៃហ៎ដល់ពេលឥឡូវចុចទៅសួរគាត់ទៅគាត់ថាដូចអត់សូវមានបញ្ហាអីដូចអត់សូវឈឺដូចមុនហើយសម្រានលេងលេង ពីមុនគាត់សម្រានខ្លួនត្រង់អត់អត់បានទេតែសម្រានអញ្ចឹងទៅដូចដូចវាថាមានអីមកដូចយកមកជុលចាក់គាត់អញ្ចឹងណាចាក់ឈីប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 នៅឥឡូវអត់អីទេអត់អត់អត់ដូចមុនទេអាចអាចសម្រានត្រង់បានលែងសម្រានគេហៅដូចអាសម្រានដូចមនុស្សមនុស្សកោងខ្នងអញ្ចឹងសម្រានកោងកោងអញ្ចឹងឥឡូវលែងហើយសដោកជើងសដោកអីបានធម្មតាវិញហើយបងទៅតាខ្ញុំទៅស្រែយកប៉ាខ្ញុំទៅចាស់ចាស់នៅស្រែហ្នឹងគាត់ដឹងហើយថាប៉ាខ្ញុំគាត់ទ្រូទ្រូមិនកោងដើរកោងមិនបើប៉ាខ្ញុំគាត់ដើរអាលាស់ខ្លួនហើយអានឹងបានន័យថាចាស់ចាស់ដឹងតែជឿហើយចាស់ចាស់នៅតាមស្រុកស្រែគាត់ជឿតាមគ្នាណាគាត់មិនងាយទិញទេមិនងាយសាកល្បងគាត់បុរាណពេកហ៎បង